វណ្ណមាលិកាចេតិយនឹងគឺចេតិយតម្កល់នៅព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ចំនួន2នាលបើកំពូលខាងលើនឹងគឺគេកសាងធ្វើអំពីមាសសុទ្ធណាញាតិញោមមិនដឹងថាប្រមាណ100ប្រមាណ1000គីឡូទេញាតិញោមបើមុននឹងចូលទៅដល់នឹងគឺគេដាក់ទឹកឲ្យយើងលាងជើងណាបើនេះទឹកបើគេឲ្យយើងដើរទៅទាំងជើងរបស់យើងប្រឡាក់សម័យសមុខភួអីទេគឺគេមានទឹកឲ្យយើងលាងដើម្បីសម្អាតជើងឲ្យជ្រះឲ្យស្អាតចូលទៅថ្វាយគុំដោយសេចក្តីជ្រះថ្លាសូមជ្រះថ្លាអនុមោទនាបើញាតិញោមនេះជាសវណ្ណមាលិកាចេតិយដែលយើងថតនាពេលជប់នៅឯទីក្រុងខិនឌានៅប្រទេសស្រីលង្កាបើហើយអាត្មាពង្រីកឲ្យញាតិញោមមើលកំពូលខាងលើហ្នឹងគឺគេកសាងធ្វើអំពីមាសសុទ្ធណាញាតិញោមមិនដឹងថាប្រមាណ100ប្រមាណ1000គីឡូទេញាតិញោមបើចេតិយនៅក្នុងប្រទេសស្រីលង្កាចេតិយដែលធំជាងគេហ្នឹងគឺសុវណ្ណមាលិកាចេតិយនឹងឯងបើហើយខ្លះទៀតក៏ហៅថាមហាចេតិយចឹងទៅបើហើយឥឡូវនេះខ្ញុំប្រកាសអាត្មាកំពុងតែថតទិដ្ឋភាពជុំវិញបចេតិយនៅពេលយប់ឲ្យពុទ្ធបរិស័ទញាតិញោមបានទស្សនាបានមើលបើហើយសូមបញ្ជាក់ផងដែរថាសុវណ្ណមាលិកាចេតិយហ្នឹងគឺចេតិយតម្កល់នៅព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ចំនួន2នាលបើតិចទៀតនៅក្តារវីដេអូអាត្មានឹងរាយរាប់អំពីរឿងប្រវត្តិណាព្រះសារីរិកធាតុចំនួន2នាលដែលបានមកប្រតិស្ថាននៅកោះលង្កានឹងឯងបើឥឡូវនេះឲ្យញាតិញោមទស្សនាមើលផ្លូវយើងដើរចូលទៅហើយភ្ញៀវជាតិភ្ញៀវអន្តរជាតិជាច្រើនដែលគេអ្នកគោរពអ្នកកាន់ពុទ្ធសាសនាតែងតែយកគ្រឿងកោអូបការភ្ញីទាំងឡាយទាំងពួងយកទៅបូជាចំពោះព្រះចេតិយតម្កល់នៅព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធចំនួន2នាលនឹងឯងបើហើយឥឡូវនេះមុននឹងចូលទៅដល់ហ្នឹងគឺគេដាក់ទឹកឲ្យយើងលាងជើងណាបើនេះទឹកបើគេឲ្យយើងដើរទៅទាំងជើងរបស់យើងប្រឡាក់សម័យសមុខភួអីទេគឺគេមានទឹកឲ្យយើងលាងដើម្បីសម្អាតជើងឲ្យជ្រះឲ្យស្អាតចូលទៅថ្វាយគុំដោយសេចក្តីជ្រះថ្លាអញ្ចឹងណាបើបន្ទាប់ពីនោះមកអាត្មាសូមរាយរាប់តាក់ទងនឹងរឿងប្រធានរបស់ព្រះសម្មាសម្ពុទ្ធដែលមកប្រតិស្ថាននៅកោះលង្កាឬក៏ប្រទេសស្រីលង្កានឹងបន្តិចបើនៅក្នុងសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បញ្ជូនដល់ឡាយនៅពេលនោះមានសកទេវរាជដែលជាស្ដេចទេវតាចូលទៅគាល់សួរព្រះសម្មាសម្ពុទ្ធអំពីបញ្ហាផ្សេងៗនៅពេលនោះព្រះដ៏មានពភាកព្រះអង្គទ្រង់ត្រាស់ទៅសកទេវរាជថាមនាលសកទេវរាជបន្ទាប់ពីតថាគតប្រណិពានទៅធាតុរបស់តថាគតចំនួន8តូនក្នុងអនាគតកាលខ្សាត់កោលយៈដង្ហែយកទៅបូជាចំនួន1តូនតទៅខាងមុខព្រះធាតុទាំងនោះនឹងយកទៅប្រតិស្ថាននៅក្នុងមហាចេតិយនៅឯកោះលង្កាបន្តមកពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រណិពានទៅគឺខ្សាត់កោលយៈនឹងបានយកព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធណាយកទៅគ្រប់បូជានៅក្នុងក្រុងរាមក្រៀមបតែបានកសាងបច្ចេតិយក្រោយមកចេតិយនឹងក៏ត្រូវទឹកធំហូរចម្រោះធ្វើឲ្យចេតិយនឹងឯងធ្លាក់ចូលទៅក្នុងមហាសមុទ្រនៅពេលនោះស្ដេចអ្នកឈ្មោះថាមហាកាលៈអ្នកគរាជក៏បានពួមយកព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ទៅដាក់តម្កល់នៅក្នុងមច្ឆរិកៈអ្នកពិភពនៅឯពិភពនេះបើអូញាតិញោមអាត្មានិយាយចឹងទៅព្រឺរោមព្រឺសបែកញាតិញោមបើបន្តបន្ទាប់មកនៅក្នុងសម័យព្រះបាទទុទ្ធៈគៀមនីអភ័យដែលគ្រប់គ្រងនៅក្នុងកោះតាមពពណិទ្វីបដែលយើងឲ្យឈ្មោះថាប្រទេសស្រីលង្កាសពថ្ងៃហ្នឹងក៏បានប្រាប់ទៅព្រះមហន្តថេរថាយើងត្រូវការព្រះបរមសារីរិកធាតុដើម្បីមកតម្កល់
ណាបូជានៅក្នុងកោះលង្កានឹងឯងនៅពេលនោះព្រះសង្ឃព្រមទាំងព្រះមហន្តេក៏បានចាត់ឲ្យសាណុត្តរសាមណេរទៅអរតនីណាធាតរបស់ព្រះសម្មាសម្ពុទ្ធចំនួន1តូនស្មើនឹង2នាលនៅឯមជ្ឈេរិកនិពិភពនឹងក៏បានយកមកណាពីពិភពនេះនឹងមកដាក់បញ្ចុះតម្កល់នៅក្នុងកោះលង្កានៅក្នុងថ្ងៃ15កើតពេញបរមីខែអាសាឍញាតិញោមប៉ុននេះគឺជារឿងរ៉ាវត្រុសត្រុសសង្ខេបអំពីរឿងព្រះបរមសារីរិកធាតុដែលបានមកផ្ដិតឋាននៅកោះលង្កានឹងឯងប៉ុនហើយសូមបញ្ជាក់ផងដែរថាព្រះធាតុរបស់ព្រះសម្មាសម្ពុទ្ធដែលតម្កល់នៅក្នុងសវណ្ណមាលិកាចេតីនឹងគឺបានមកអំពីណាក្រុងរៀមក្រៀមប៉ុពីព្រោះក្នុងសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គប្រណិពានទៅនឹងគឺណាតូនណព្រាមបានចែកប្រធានព្រះអង្គចំនួន8នគរប៉ុណ្ណាគឺក្នុងមួយនគរបានប្រធានចំនួន2នាលនគរទី1គឺនៅក្នុងក្រុងរាជក្រឹសបានធានព្រះអង្គចំនួន2នាលទី2នៅក្នុងក្រុងវេសាល័យបានធានព្រះអង្គចំនួន2នាលទី3ក្រុងកបិលពស្ត្របានធានព្រះអង្គចំនួន2នាលទី4ក្រុងអលកបៈបានធានព្រះអង្គ2នាលទី5ក្រុងរៀមក្រៀមបើនឹងសវណ្ណមាលិកាចេតីនឹងគឺបានព្រះធានព្រះអង្គមកពីក្រុងរៀមក្រៀមនឹងបើទី6គឺក្នុងដែនវេថទីបកៈណាទី7ក្នុងក្រុងកុសេនារាទី8គឺក្នុងក្រុងបាវាបានធានព្រះអង្គចំនួនណា2នាលដែរអញ្ចឹងធានរបស់ព្រះសម្មាសម្ពុទ្ធសរុបទាំងអស់គឺមានណា16នាលស្មើនឹង8តូនបើអញ្ចឹងសូមយត្តញោមរីករាយជ្រះថ្លាណាបង្អោនកាយវិចាចិត្តនមស្ការក្រាបថ្វាយបង្គំនៅសវណ្ណមាលិកាចេតីក៏ដូចជារឿងរ៉ាវប្រធានរបស់ព្រះសម្មាសម្ពុទ្ធមកតម្កល់នៅកោះលង្កានេះដោយសេចក្តីរីករាយជ្រះថ្លារៀងរៀងខ្លួនសូមជូនបុណ្យជូនកុសលញាតិញោមអ្នកទស្សនាអ្នកមើលបានមគ្គបានផលកុសលផលបុណ្យស្មើនឹងអាត្មាទៅគោរពបូជានេះផងប៉ុណ្ណាសូមអនុមោទនា